ជម្រាបសួរស្វាគមន៍មកកាន់សប្តាហ៍ថ្មីនៃកម្មវិធីទំនើបភាវូបនិជ្ជកម្មខ្មែរនៅក្នុងសប្តាហ៍នេះទេរដ្ឋនីរានឹងរៀបការនៅប្រធានបទថ្មីមួយនីរាអាចជម្រាបជូនបានទេតើតើនៅក្នុងសប្តាហ៍នេះយើងនឹងលើកយកនៅប្រធានបទអ្វីដែរជម្រាបសួរទស្សនិកជនសួស្តីបញ្ញាននៅក្នុងសប្តាហ៍នេះយើងនឹងលើកយកប្រធានបទមួយស្តីអំពីល្ខោនបាសាក់អាចជម្រាបជូនបានទេតើហេតុអ្វីទៅប្រធានបទល្ខោនបាសាក់នឹងគឺជាប្រធានបទដែលសំខាន់ជាបញ្ញានដោយសារតែបច្ចុប្បន្ននេះល្ខោនបាសាក់ត្រូវបានធ្លាក់ប្រជាប្រិយភាពយ៉ាងខ្លាំងហើយដូច្នេះហើយបានជាយើងលើកយកប្រធានបទនេះឡើងដើម្បីជួយលើកដំកើងល្ខោនបាសាក់ខ្មែរឡើងវិញដើម្បីជាបានច្បាស់សូមទស្សនាបទយកាដូចតទៅល្ខោនបាសាក់ជាសិល្បៈសម្ដែងមួយប្រភេទដែលមានលក្ខណៈសម្ដែងជាគ្រួសារឬជាក្រុមដែលមានមនុស្សច្រើនដែលអ្នកទាំងនោះមានជំនាញសិល្បៈដូចគ្នាក្នុងកំឡុងទសវត្ស60ជាយុគសម័យមាសរបស់ល្ខោនបាសាក់ព្រោះកំឡុងពេលនោះមានការពេញនិយមយ៉ាងខ្លាំងប៉ុន្តែល្ខោនបាសាក់ក៏ដូចជាវិស័យផ្សេងផ្សេងទៀតដែរត្រូវបានរលាយសូន្យនៅក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតក្រោយថ្ងៃរំដោះឆ្នាំ1979និងក្នុងកំឡុងទសវត្ស8090ល្ខោនបាសាក់មានប្រជាប្រិយភាពយ៉ាងខ្លាំងទូទាំងប្រទេសដោយសារតែពេលនោះវិស័យភាពយន្តនៅកម្ពុជាមិនទាន់មានការរីកចម្រើនខ្លាំងនៅឡើយបាទល្ខោនបាសាក់នេះជាល្ខោនមួយមានតម្រូវខុសពីតម្រងសិល្បៈដទៃព្រោះល្ខោនបាសាក់នេះវាមានក្បាច់វាមានអាក្រូបាតវាមានក្បាច់គួនវាមានចម្រៀងមានឯកសារបាយយ៉ាងដើម្បីជាមជ្ឈបាយដើម្បីសំដែងក្នុងរឿងល្ខោននេះបានព្រោះថាយើងហាត់រៀនឲ្យវាទាំងអស់ល្ខោនបាសាក់ជាសិល្បៈមួយមានទម្រង់ខុសពីសិល្បៈដទៃដែលវាជាទស្សនីយភាពមួយដែលអាចខាប់យកអារម្មណ៍អ្នកទស្សនាឲ្យសោចយំខឹងនិងសប្បាយរីករាយទៅតាមការសំដែងនិងជាងរៀបរាប់របស់តួល្ខោននីមួយនីមួយក្នុងការដើរតួសំដែងតួនីមួយនីមួយត្រូវបានជ្រើសរើសឲ្យដើរតួទៅតាមនិស័យផ្សេងផ្សេងគ្នាដើម្បីអាចទាក់ទាញចិត្តអ្នកមើលបានទៅតាមការសម្ដែងរបស់តួនីមួយនីមួយជាដំបងមុននឹងខ្ញុំឲ្យសិស្សនឹងវាខ្លាយទៅជាតួឯកមុនឲ្យសិស្សនឹងខ្លាយទៅជាតួយកមុននឹងឲ្យសិស្សនឹងខ្លាយទៅជាតួកាចយើងត្រូវពិនិត្យតាំងពីដើមរហូតដល់ចុងបញ្ចប់របស់វាតាំងពីវាចូលមកដំបងតើយើងមើលនិស័យរបស់វាឥឡូវឧទាហរណ៍ថាក្មេងហ្នឹងវារូបរាងស្អាតណាប៉ុន្តែហេតុអីបានជាគេឲ្យវាលេងទូទួយកឃើញទេវាមានរូបរាងស្អាតមែនប៉ុន្តែកាយវិការរបស់វាឃើញទេកាយវិការរបស់គ្នាហ្នឹងវាមិនសទុនវាមិនជាមនុស្សវាមិនជាតួស្លូតអញ្ចឹងគេដាក់តាមចរិតរបស់មនុស្សឲ្យលេងទូកាយើងមើលនិស័យរបស់សិស្សពេលណាដែលយើងបង្ហាត់សិស្សនឹងប្រៀបបាននឹងកូនយើងដឹងពីចរិតពីរឹកពីរបស់វាគឺយើងដឹងទាំងអស់มันអាចលាក់ភ្នែកគ្រូបានអញ្ចឹងយើងដាក់តួអត់ចាំចេះខុសហើយពេលខ្ញុំទីម្ល៉េះជួនកាលខ្ញុំដើរតួស្ដេចភាគច្រើនខ្ញុំដើរតួស្ដេចហើយតួឪពុកតួជាលក្ខណៈរាជអាមាត្រអីក៏មានដែរមិនថាមិនប្រកាសថាតួណាម្នាក់ឯងសំខាន់ប៉ុន្តែតួខ្ញុំច្រើនតែលេងមកតួអត់ស្ដេចក្នុងនេះប្រធានបសាប៉ុន្តែមានច្រើនមានតាំងពីហ៊ុនពូនដៃហ៊ុនដបងពូនផ្លាត់ពូនដាវហ៊ុនសេះហើយមានតាំងពីក្បាច់អក្រូបាតមានតាំងពីសំឡេងមានតាំងពីដងខ្លួនមានពីកាំងពីការសម្ដែងវាមានច្រើនអញ្ចឹងមិនអាចយើងទាំងអស់គ្នាមិនអាចថាចាក់យកសិល្បៈក្នុងម្នាក់មិនអាចថាទាំងអស់បានទេគឺមានម្នាក់នេះបកែខាងនេះបកែខាងនេះបកែខាងនេះញុំមកបោកដុំចូលគ្នាទៅនឹងបាន
អ្វីមួយដែលល្អទោះបីជាល្ខោនបាសាក់ត្រូវបានលុបបំបាត់ក្នុងរបបខ្មែរក្រហមដោយទម្រង់សិល្បៈដទៃទៀតក៏ដោយនឹងមិនសូវមានភាពល្បីល្បាញក្នុងសម័យបច្ចុប្បន្នក៏ពិតមែនក៏សិល្បៈមួយនេះត្រូវបានអ្នកដែលមានទឹកចិត្តស្រឡាញ់ខិតខំពុះពៀក្នុងការការពារនិងអភិវឌ្ឍមិនឲ្យបាត់បង់ផងដែរដោយសារតែមានទឹកចិត្តស្រឡាញ់និងមានឧបនិស្ស័យជាមួយនឹងល្ខោនបាសាក់យុវជនខ្មែរចំនួនក្រោយដែលមានគ្នាសរុប34នាក់កំពុងតែទទួលការបណ្ដុះបណ្ដាលនៅឯសាលាមធ្យមវិចិត្រសិល្បៈដើម្បីក្លាយខ្លួនជាអ្នកលេងល្ខោនបាសាក់ដែលមានជំនាញពិតប្រាកដនិងជាទំពាំងស្នងវិស័យខាងសិល្បៈល្ខោនបាសាក់ជាសិល្បៈវាមានច្រើនទម្រង់មែនប៉ុន្តែកំដាប់ទឹកចិត្តរបស់ខ្ញុំចង់ហាត់រៀននិងថែសារបស់ពូសិល្បៈស្រឡាញ់ទាំងអស់ប៉ុន្តែជំនាញរបស់ខ្ញុំគឺល្ខោនបាសាក់ព្រោះខ្ញុំមានឧបនិស្ស័យនឹងការស្រឡាញ់របស់ខ្ញុំគឺល្ខោនបាសាក់បងប្អូនមើលឃើញថារាល់ថ្ងៃនេះមើលទៅតែល្ខោនបាសាក់របស់បងប្អូនគឺទៅមើលទៅដូចអន់ថយទៅបងព្រោះថាមិនសូវជាមានអ្នកដែលគ្រប់គ្រងហើយណាមួយក្នុងមួយឆ្នាំឆ្នាំសិស្សដែលចង់មកបន្តនៅក្នុងផ្នែកល្ខោនបាសាក់នេះវាមានតិចបងក្នុងឆ្នាំភាគច្រើនមានម្នាក់អីហើយពេលអញ្ចឹងបងឃើញកាន់របស់បងកាន់តែបាត់ទៅអញ្ចឹងមិនចង់ឲ្យបាត់សិល្បៈវប្បធម៌ខ្មែរដែលដូនតាខំសល់ទុកមកក៏មានភាពងាយស្រួលទេទម្រាំបានខ្លាចទៅជាអ្នកសម្ដែងល្ខោនដែលមានជំនាញម្នាក់តួសម្ដែងតម្រូវឲ្យមានភាពអត់ធ្មត់ទាមទារការដាក់ចិត្តស្រឡាញ់ទោះបីដឹងថាអាជីពនេះនឹងមិនផ្ដល់ចំណូលខ្ពស់តាមការដែលចង់បានក៏ដោយជួបផលបាក់ឆាពូដូចជាសម្លេងអាក្រូបាតហើយដងខ្លួនហក់លោតដូចប្រោប្រោភាគច្រើនអសូវអាចធ្វើបានដូចគេប្រោប្រោគឺថាបើថាមានផលបាក់ចឹងខ្ញុំនឹងខិតខំហាត់រៀនឲ្យដូចប្រោប្រោហើយដើម្បីអនាគតរបស់ខ្ញុំត្រូវខំប្រឹងទៀតពីជាក្នុងការហាត់ចែកកទេសចឹងវាមានផលបាក់ដូចជាយើងហាត់បច្ចេកទេសវាមានបច្ចេកទេសច្រើនបងក្នុងផ្នែកល្ខោនបាសាក់វាមានដូចជាបើចំពោះបងអូនអូនលំបាកខាងជាសំឡេងពូសំឡេងបងអូនមិនសឹងជាបានគេអញ្ចឹងបងអូនមានការលំបាកមានកត្តាជាច្រើនដែលបានជះឥទ្ធិពលទៅលើល្ខោនបាសាក់ហើយធ្វើឲ្យល្ខោនបាសាក់ដែលធ្លាប់តែទទួលការគ្រប់គ្រងពីទស្សនិកជនបែរជាមិនសូវមានអ្នកចាប់អារម្មណ៍ទៅវិញដោយកត្តាទាំងនោះមានដូចជាភាពរីកចម្រើនរបស់សង្គមការផ្លាស់ប្ដូរផ្នត់គំនិតតាមរយៈការទទួលឥទ្ធិពលវប្បធម៌ខាងក្រៅដែលរួមមានភាពយន្តចម្រៀងក្នុងវាសធនធានមនុស្សនិងថវិកាសម្រាប់ផលិតផ្នែកនេះនឹងការមិនសូវមានការផ្សព្វផ្សាយល្ខោនបាសាក់តាមរយៈប្រព័ន្ធផ្សព្វផ្សាយក្នុងតំបន់និងការយកចិត្តទុកដាក់ពីស្ថាប័នពាក់ព័ន្ធនៅមានកម្រិតនៅឡើយពូយោបល់របស់ខ្ញុំក្នុងនាមជាអ្នកស្រាវជ្រាវខ្ញុំគិតថាការអភិរក្សល្ខោនការអភិរក្សការសម្ដែងក៏ដូចជាការលើកទឹកចិត្តទៅដល់អ្នកនិពន្ធទៅដល់អ្នកដឹកនាំរឿងក៏ដូចជាអ្នកសម្ដែងគឺជារឿងសំខាន់ណាស់ដែលកូនខ្មែរទាំងអស់គ្នាត្រូវតែយកចិត្តទុកដាក់ពីព្រោះថាទី1យើងត្រូវយល់ថាល្ខោនគឺជាអ្វីដែលបង្ហាញអំពីវប្បធម៌របស់យើងបង្ហាញអំពីសកម្មភាពបង្ហាញអំពីសង្គមបង្ហាញអំពីតត្យភាពគ្រប់បែបយ៉ាងដែលយើងអាចយកមកសម្ដែងជាល្ខោនបានអញ្ចឹងមិនចាំបាច់តទៅជាល្ខោនបាសាក់
ឬលខោន compliance ឬជាលខោននិយាយឬជាលខោន opera ឬជាលខោនផ្សេងផ្សេងមហោរីទៀតទេប៉ុន្តែរាល់ទម្រង់លខោនទាំងអស់ហ្នឹងគឺយើងត្រូវយល់យើងត្រូវធ្វើការសិក្សាស្រាវជ្រាវហើយយើងត្រូវយកមកបង្ហាញដើម្បីឲ្យប្រជាពលរដ្ឋខ្មែរបានដឹងកងទ័ពទាំងអស់គ្នាមកលោកចាស់ទោះបីជាយុវជនខ្មែរមិនសូវចូលគ្នាទៅមើលល្ខោនបាសាក់ក៏ដោយក៏ពួកគេទាំងនោះបានអះអាងថាពួកគេចូលចិត្តមើលល្ខោនបាសាក់ដោយសារតែវាជាការសម្ដែងពិតពិតនិងមិនមានការកាត់តដោយភាពយន្តនោះទេស្របពេលនោះដែរពួកគេក៏បាននិយាយថាពួកគេនឹងទៅមើលល្ខោនបាសាក់បើសិនជារោងល្ខោនមាននៅទីក្រុងភ្នំពេញមានការរៀបចំត្រឹមត្រូវនិងមានលក្ខណៈស្អាតបាតដូចនៅរោងកុនចូលចិត្តមើលល្ខោនខ្មែរល្ខោនខ្មែរវាតាក់ទងនឹងការសម្ដែងដោយសមត្ថភាពពិតៗបាទវាអត់កាត់តដូចយើងមើលកុនមើលអីពី79 80អីមើលតែល្ខោនហ្នឹងតាមរោងអីហ្នឹងដល់ឥឡូវអត់មានសោះហើយការពិតដូចជាវ័យខ្ញុំចូលចិត្តល្ខោនហ្នឹងគឺរាល់សប្ដាហ៍ទូទាស់ជាតិហ្នឹងមើលដល់ថ្ងៃសៅហ្នឹងមានកម្មវិធីល្ខោនហ្នឹងមើលរាល់ថ្ងៃសៅហ្នឹងមិនដែលខានទេតាំងតាំងអ្វីដែលថ្មីយើងចង់ផ្លាស់ប្ដូរដូចគ្នាតែខ្ញុំនៅតែចូលចិត្តអខោនតើបីពោះអនុសាវរីយ៍ទុយទុយចូលចិត្តមើលអញ្ចឹងទោះបីជាសាលាបង្រៀនផ្នែកលខោនភាសាមានសិស្សចូលមកសិក្សាជារៀងរាល់ឆ្នាំក៏ដោយប៉ុន្តែចំនួនសិស្សដែលចូលមកសិក្សាជារៀងរាល់ឆ្នាំនោះគឺមានចំនួនតិចតួចបំផុតបើប្រៀបធៀបទៅនឹងសិស្សដែលចូលមកសិក្សាជំនាញផ្សេងទៀតដោយសារតែការជ្រើសរើសសិស្សឲ្យមកចូលសិក្សាមានចំនួនតិចតួចលក្ខខណ្ឌក្នុងការជ្រើសរើសសិស្សត្រូវបានកំណត់ពីមុនក៏ត្រូវបានកាត់បន្ថយដែលនាំឲ្យគ្រូបង្រៀននិងសិស្សដែលចូលមកមិនមាននិស្ស័យឬជួបការលំបាកក្នុងពេលសិក្សានេះបើយោងទៅតាមការបង្ហាញរបស់លោកគ្រូអ្នកគ្រូដែលបង្រៀនផ្នែកលខោនភាសាផ្ទាល់តែម្ដងមួយឆ្នាំយើងត្រូវការរើសសិស្សចាប់ពី20ទៅ30នាក់តែជាមជ្ឈបាយមកក៏អត់មានយើងរើសបានតែ2អ្នក3អ្នកក្នុងមួយឆ្នាំអញ្ចឹងផ្នែកលខោនភាសានេះពិបាកមែនទែនក្នុងការជ្រើសរើសសិស្សហើយយើងត្រូវការរើសដងខ្លួននិយាយទៅកាយសម្បទាយើងរឹងមាំទី1សំខាន់គឺសំឡេងត្រូវការសំឡេងច្រៀងអីហ្នឹងគឺល្អបានយើងយល់ហើយក៏តាំងពីកម្ពុជាដល់ឥឡូវគឺយើងអត់បានទេទាំងអស់នេះទៅគឺឲ្យតែមានសិស្សចូលយើងយល់ខ្ញុំរើសសិស្សខ្ញុំក្រសួងគេមានដាត់ភាពឲ្យយើងចោះរើសតាមខេត្តហើយការរើសសិស្សហ្នឹងគឺយកយើងរើសទៅគឺយកមកយើងឲ្យវាស្រែកជាសំឡេងយើងឲ្យវាដើរជាដំណើរដើម្បីយើងមើលរូបរាងតើកូនហ្នឹងវាខូចជើងឬក៏ខូចដៃឬក៏ដៃកងងកងឯងអីចឹងយើងមើលតាមហ្នឹងឬក៏ដងឆ្អឹងខ្នងវានេះវាកោងវាអីវាជាពីកំណើតរបស់វាអញ្ចឹងកាលណាយើងយកមកហាត់ឲ្យគ្នាហក់លោតអញ្ចេះវាពិបាកវាទៅអត់កើតអញ្ចឹងរើសមកគឺគេចម្រាញ់យកអញ្ចឹងលខោនមិនត្រឹមតែសម្ដែងនៅលើឆាកជូនទស្សនិកជនទស្សនាផ្ទាល់តែប៉ុណ្ណោះទេប៉ុន្តែលខោនក៏ត្រូវបានគេយកទៅផលិតដោយជាភាពយន្តហើយយកទៅចាក់ផ្សាយជូនទស្សនិកជនក្នុងការទស្សនានៅតាមកញ្ចក់ទូរទស្សន៍ផងដែរដែលវាមានការខុសផ្លាយពីលខោនជូនមហាជនទស្សនាផ្ទាល់តែម្ដងការរៀបចំថតជារឿងលខោនគឺវាមានភាពខុសផ្លាយពីការសម្ដែងនៅលើឆាកដោយការថតត្រូវចំណាយពេលយូរទាមទារការខិតខំប្រឹងប្រែងពីអ្នកដឹកនាំរឿងក៏ដូចជាតួសម្ដែងគ្រប់រូបមិនត្រឹមតែប៉ុណ្ណោះសំបីតែការស្លៀកពាក់របស់តួនីមួយនីមួយក៏ដូចជាការរៀបចំតុបតែងឆាកក៏មានលក្ខណៈខុសផ្លាយពីលខោនទូទៅបើយើងនិយាយពីជំនាញវិញ
ការពិបាកដូចជាស្រួលចឹងវាដូចអត់មានអីពិបាកម៉ានទេគ្រាន់តែថាយើងកថាមានការផលិតល្ខោនមួយខ្ញុំបានបាទក្មួយស្ទូពីលំបាកគឺលំបាកអញ្ចេះវិញឯងក្រុមល្ខោនដែលគាត់ធ្លាប់លេងនៅតាមរោងទានខាងប្រមាជនតាមខេត្តតាមអីដែលយើងធ្លាប់បានថតកន្លងមកហើយហ្នឹងគឺការលំបាកដោយសារអីទី1គាត់មកយើងត្រូវការសម្លៀកបំពាក់មួយសមរម្យហើយកាលណាគាត់ទៅសំដែងជាទូទៅនៅតាមជនបទចឹងសម្លៀកបំពាក់គាត់ផ្សេងចឹងមកនេះមានការលំបាកដោយយើងកម្រិតលើសិល្បៈសម្លៀកបំពាក់ដើម្បីឲ្យសមស្របទៅតាមល្ខោនហើយទៅតាមសាច់រឿងរបស់យើងហើយដែលលំបាកទៀតហ្នឹងគឺយើងគាត់មកហ្នឹងគឺយើងត្រូវការទទួលខុសត្រូវទាំងស្រុងហើយការស្នាក់នៅការហូបចុកអីហ្នឹងចឹងការហូបចុកហ្នឹងគឺប្រឧបត្ថម្ភអីពីតតកយើងហ្នឹងគឺមានកម្រិតតាមបោះរ៉នចឹងតិចតួចចឹងគាត់មកហ្នឹងគាត់មានរបស់គាត់ខ្លះទីថាបកាវខ្លះរបស់យើងខ្លះរួមគ្នាទៅបានផលិតចេញជាល្ខោនមួយរឿងហ្នឹងមានចំណោតសួរជាច្រើនតើត្រូវធ្វើយ៉ាងណាឲ្យល្ខោនខ្មែរទទួលប្រជាប្រិយភាពឡើងវិញឬល្ខោនខ្មែរនៅត្រូវបាត់បង់ការគ្រប់គ្រងកាន់តែខ្លាំងថែមទៀតនាពេលខាងមុខតើក្រសួងវប្បធម៌និងរាជរដ្ឋាភិបាលមានវិធានការបែបណាខ្លះក្នុងពេលកម្ពុជាចូលជាសមាហរណកម្មអាស៊ានដើម្បីឲ្យល្ខោនខ្មែរមានប្រជាប្រិយភាពអ្នកជំនាញផ្នែកនេះបានលើកជាមតិថានៅប្រទេសខ្លះដូចជាប្រទេសចិនកូរ៉េជាដើមល្ខោនប្រដូចទៅនឹងការសម្ដែងហ៊ីដែរគេមានទីកន្លែងសមរម្យរួមទាំងការវិភាគសម្ដែងច្បាស់លាស់សម្រាប់មនុស្សវ័យកណ្ដាលឬមនុស្សចាស់ចូលទស្សនាបញ្ហាត្រង់ថាតើពេលណាទៅរោងល្ខោនបែបនេះមាននៅក្នុងប្រទេសកម្ពុជាការអភិរក្សនិងលើកតម្កើងល្ខោនខ្មែរអាចធ្វើទៅបានដរាបណាមានការជួយជ្រោមជ្រែងពីបងប្អូនទស្សនិកជនតាមរយៈការងាកទៅរកការទស្សនាល្ខោនបាសាក់ដើម្បីផ្ដល់ជាកម្លាំងចិត្តមួយដ៏ធំសម្រាប់អ្នកសម្ដែងក៏ដូចជាសិស្សដែលកំពុងតែសិក្សាជំនាញមួយនេះមានទឹកចិត្តក្នុងការរៀនបន្តដើម្បីចាប់យកអាជីពនេះទៅថ្ងៃអនាគតហើយពួកគាត់អាចធ្វើទៅបានក៏ដោយសារមានការចូលរួមពីមហាជនពីព្រោះថាបើសិនគាត់សម្ដែងហើយមិនមានមនុស្សទៅមើលអានឹងខុសវាអត់ប្រចោតដែរបាទអញ្ចឹងត្រូវមានប្រព័ន្ធផ្សព្វផ្សាយដែលប្រព័ន្ធផ្សព្វផ្សាយនេះគឺជាគន្លឹះដ៏សំខាន់សម្រាប់ធ្វើការអភិរក្សនិងធ្វើការលើកទឹកចិត្តដល់ពួកគាត់ពីព្រោះថាសិល្បករគឺពួកគាត់ចាំបានការគ្រប់គ្រងពីទស្សនិកជនបាទចាំបានការគ្រប់គ្រងពីមហាជនបាទរយៈពេលកន្លងមកនេះសាខាផ្នែកល្ខោនបាសាក់ក៏ត្រូវបានលើកទឹកចិត្តតាមរយៈការចាញ់សម្ដែងនៅតាមកម្មវិធីបុណ្យជាតិធំធំផងដែរដូចជាបុណ្យ3វិមានវប្បធម៌ជាតិសាលចក្រមុខកម្មវិធីអង្គរសង្ក្រាន្តនិងការសម្ដែងរឿងនៅតាមទូរទស្សន៍ជាតិកម្ពុជាជាដើមតែទោះជាយ៉ាងណាល្ខោនខ្មែរបច្ចុប្បន្នកំពុងឈានទៅរកភាពឯកតានិងត្រូវការការគាំទ្រយ៉ាងខ្លាំងពីទស្សនិកជនស្ថាប័នពាក់ព័ន្ធដើម្បីលើកកម្ពស់ទាំងកម្លាំងកាយចិត្តខនធានថវិកាដើម្បីកុំឲ្យល្ខោនខ្មែរដែលជាវប្បធម៌ខ្មែរមួយប្រឈមនឹងការបាត់បង់នាពេលខាងមុខអរគុណចំពោះការតាមដានទស្សនាសន្យាជួបគ្នានៅសប្តាហ៍ក្រោយជាមួយនឹងប្រធានបទថ្មីតាមពេលវេលានៅម៉ោងណដែរខណៈនេះខ្ញុំបាទនឹងក្រុមការងារសូមគោរពនឹងជម្រាបលាកម្មវិធីទំនើបភាពឧបនីយកម្មខ្មែរមានផ្សាយជូនទស្សនារាល់ថ្ងៃអាទិត្យវេលាម៉ោង8យប់បន្តពីកម្មវិធីព័ត៌មានអន្តរជាតិ
នឹងមានផ្សាយជូនឡើងវិញរៀងរាល់ថ្ងៃច័ន្ទម៉ោង1រសៀលថ្ងៃពុធម៉ោង9ព្រឹកនិងថ្ងៃសុក្រម៉ោង5ល្ងាចសូមទស្សនាកម្មវិធីផ្សាយនិងសកម្មភាពការងារក្នុងគេហទំព័រ www.facebook.com/ ទំនើបភាពឧបនីយកម្មខ្មែរ